គបិបសួរប្រិបត្តិស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKHS អភិសាយនៅថ្ងៃបាទសម្លេងនៅអត្តបទដ៏ស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ដែលអត្តបទទី1ការមិនតន់បានមួយឆ្នាំផងស្ត្រីពពោះចិត្តគ្រប់ខែម្នាក់បាទជាទទួលមរណភាពចាក់ចោលស្វាមីជារៀងរហូតដោយសារតែបាទដោយសារតែអ្វីទៅប្រិបត្តិបានទស្សនាក្នុងរូបថតហើយឃើញថានារីវ័យក្មេងស្រស់ស្អាតម្នាក់បាទតើតារៀបការនៅទេហើយមានផ្ទៃពោះទៅទៀតបាទមូលហេតុអីទៅបាទប៉ាត់ជីបាទជីវិតមិនទៀងមែនបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2គួរឲ្យអាណិតណាស់ខំទិញរបស់របរយូរជ្រែកដៃទៅលេងផ្ទះថ្ងៃចូលឆ្នាំបាទជាត្រូវឪពុកដេញចេញមិនឲ្យចូលផ្ទះដឹងមូលហេតុហួសចិត្តតែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវកើតឡើងនៅឯប្រទេសចិននោះទេមើលទៅណាឃើញថាស្ត្រីម្នាក់នេះបានទិញសម្ភារៈរបស់របរជាច្រើនបាទយកមកផ្ទះបាទជាត្រូវឪពុកដេញមិនឲ្យចូលផ្ទះបាទមូលហេតុអីទៅបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅការមិនទាន់បានមួយខែផងស្ត្រីពពោះចិត្តគ្រប់ខែម្នាក់បាទជាទទួលមរណភាពចាក់ចោលពីស្វាមីជារៀងរហូតវាជាក្តីឈឺចាប់បំផុតដែលត្រឹមមួយរយៈពេលខ្លីត្រូវបាត់បង់មនុស្សជាទីស្រឡាញ់ជារៀងរហូតសូម្បីតែពាក្យលេខលើកចុងក្រោយក៏គ្មានឱកាសនឹងបាននិយាយវាពិតជាពិបាកនឹងទទួលយកខ្លាំងណាស់ព្រោះទម្រាំមនុស្សពីរនាក់បានស្គាល់គ្នានិងឈានដល់ថ្ងៃរៀបមង្គលការមិនមែនជារឿងងាយស្រួលនោះទេយ៉ាងណាមិញស្ត្រីពោះធំម្នាក់ចិត្តគ្រប់ខែទៅហើយបែរជាជួបរឿងអកុសលទារកស្លាប់នៅក្នុងផ្ទៃបណ្ដាលឲ្យស្លាប់ទាំងម្ដាយទាំងកូនកាលពីថ្ងៃទី20ខែមករាឆ្នាំ2023គណៈដារុកនាងទៅតែរៀបមង្គលការមិនបានមួយឆ្នាំផងនោះពិតជាគួរឲ្យអាសូរខ្លាំងណាស់ប្រភពពីប្អូនប្រុសដែលមានគណៈនៃ Facebook ឈ្មោះថានុនវាសនាបានរៀបរាប់ទាំងក្តីសោកស្ដាយបំផុតថាបងអាយុខ្លីម្ល៉េះការមិនទាន់បានមួយឆ្នាំផងបងស្លាប់ចោលប្តីជារៀងរហូតហើយសូមបងស្រីទៅឲ្យបានសុខកើតជាតិណាណាកុំឲ្យអាយុខ្លីដូចជាតិនេះទៀតអីក្រោយពីមានការបង្ហោះសារបែបនេះហើយធ្វើឲ្យបងប្អូនជាច្រើនដែលលេងបណ្ដាញសង្គមបានផ្ញើសារចូលរួមរំលែកទុក្ខគ្រប់គ្នានិងសូមឲ្យវិញ្ញាណខាន់ប្អូនស្រីទៅកាន់សុគតិភពកុំបីគ្នាទៀតឡើយបាទប្រិមិត្តនេះគឺតាក់ទងនារីវ័យក្មេងម្នាក់បានទទួលមរណភាពទៅហើយដោយសារតែឧបទ្ទហេតុបាទឆ្លោកកូនស្លាប់នៅក្នុងផ្ទៃហើយមិនដឹងថាយកចេញអត់ទាន់ឬក៏យ៉ាងណាបាទឆ្លាប់ទាំងម្ដាយទាំងកូនបាទគួរឲ្យចោតស្ដាយមែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតគួរឲ្យអាណិតណាស់ខំទិញរបស់របរយកពេញដៃទៅលេងផ្ទះថ្ងៃចូលឆ្នាំបែរជាត្រូវឪពុកដេញមិនឲ្យចូលផ្ទះលុះដឹងមូលហេតុគឺហួសចិត្តក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិនជាពេលវេលាល្អសម្រាប់អ្នកដែលធ្វើការនៅកន្លែងផ្សេងត្រឡប់មកស្រុកកំណើតដើម្បីសួរសុខទុក្ខគ្រួសារសាច់ញាតិតែយ៉ាងណាមិញថ្មីៗនេះស្ត្រីម្នាក់នៅចិនដីគោកបានខំទិញអំណោយជាច្រើនដើម្បីជូនឪពុកម្ដាយប៉ុន្តែបែរត្រូវជាប្រឈមនឹងស្ថានភាពមិនអាចចូលផ្ទះបានដោយសារតែឪពុករបស់នាងរឿងនាងនៅលាវមិនព្រមរកគូសករនឹងគេបើយោងតាមរបាយការណ៍ឈ្មោះថា Damage News ស្ត្រីម្នាក់រស់នៅក្នុងទីក្រុងសាន់ដុងចិនដីគោកបានទិញអង្ករចំនួន5គីឡូក្រាមស្ពៃក្ដោបចំនួន5គីឡូក្រាមនិងរួមទាំងរបស់របរជាច្រើនមកទៀតដើម្បីយកទៅជូនឪពុកម្ដាយនិងនៅផ្ទះធ្វើម្ហូបសម្រាប់ចូលឆ្នាំថ្មីប៉ុន្តែពេលទៅដល់ជំនួសឲ្យការរំភើបចិត្តនិងស្វាគមន៍កូនស្រីបានត្រឡប់មកផ្ទះវិញស្រាប់តែនាងត្រូវបានឪពុកដេញចេញពីផ្ទះភ្លាមៗនៅពេលដឹងថានាងនៅតែម្នាក់ឯងពលគឺនៅតែបន្តភាពនៃលាវបើទោះបីនាងមានអាយុរាងជ្រេជាង30ឆ្នាំទៅហើយក្ដីអ្វីកាន់តែហួសចិត្តទៀតនោះប្អូនស្រីរបស់នាងពុំត្រឹមតែជួយអង្វរឪពុកទេតែបានទាំងទាញទូរស័ព្ទថតហើយសើចចំអកនិងថែមទាំងព្យាយាមដេញបងស្រីចេញពីផ្ទះថែមទៀតផងលើពីនេះទៅទៀតប្អូនស្រីរូបនោះក៏បាននិយាយបែបនេះថាខ្ញុំមិនដឹងថាប៉ាមិនពេញចិត្តបងត្រឡប់មកផ្ទះវិញម្នាក់ឯងឬក៏មិនចូលចិត្តបងតែទិញអំណោយមកតិចតួចពេកនោះទេក្រោយពីបានឃើញវីដេអូនេះហើយអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតជាច្រើនបានបញ្ចេញមតិថាគួរឲ្យអស់សំណើចណាស់តែគង់មានថ្ងៃនេះដែរទេព្រោះថាប្រមាណឆ្នាំទៀតម៉ែក៏មិនឲ្យចូលផ្ទះដែរព្រោះគិតតែដូចគ្នានឹងនាងមើលទៅស្អាតមិនគួរណានាងនៅលាវសោះហេតុអីមនុស្សស្រីក៏ពិបាកម្ល៉េះក្រំតែស្វែងរកបរិមាណដើម្បីរៀបការទន្ទឹមនេះដែរក៏មានអ្នកខមមិនប្រាប់មូលហេតុឪពុកនាងខឹងគឺដោយសារនាងចាស់ហើយមិនទាន់រៀបការធ្វើ
ើឲ្យឪពុកម្ដាយខ្មាស់គេនិងព្រួយបារម្ភកូនស្រីថាបើមនុស្សស្រីធំឡើងមិនរៀបការនោះនាងនឹងគ្មានផ្ទះសំបែងទេបាទប្រិមិត្តនេះគេតាក់ទងនឹងករណីរឿងរ៉ាវកើតឡើងនៅឯប្រទេសចិនដែលស្ត្រីម្នាក់មានវ័យរៀងបាទ30ឆ្នាំដែរមិនទាន់រៀបការធ្វើឲ្យឪពុកម្ដាយបាក់ខឹងក៏មិនឲ្យចូលផ្ទះមិនតែចឹងទៅវិញបើអត់មានអ្នកឆ្លាញ់ឲ្យគ្នាទៅរៀបការមួយអ្នកណាបាទនេះចិត្តតែគូព្រេងគូនិស្ស័យណាបាទចេះតែបង្ខំគ្នាមិនកើតអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទឹកពីនេះជម្រាបសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH អភិសាញ់យុទ្ធហើយបាទសម្លេចនៅអត្ថបទដ៏ស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ទូលុយមានយន់ស័ក្តិសិទ្ធឆេះកាស៊ីណូតែគ្មានឆេះលុយសូម្បីតែបន្តិចបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាទូដែកជាច្រើនត្រូវបានរកឃើញករណីឆេះកាស៊ីណូនៅឯប៉ោយប៉ែតឃើញថាលុយទាំងបាច់បាទនៅល្អអត់ឆេះនោះទេបាទគួរឲ្យស្ងើចសើរមែនតើបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2រំជួលចិត្តក្មេងប្រុសអាយុ7ឆ្នាំត្រូវរ៉ាប់រងមើលថែរបួសបងស្រីក្រោយឪពុកបោះបង់ចោលបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាក្មួយប្រុសម្នាក់បាទមើលថែបងស្រីណាមើលហើយមានអារម្មណ៍ថារំជួលចិត្តដែលប្អូនប្រុសបាទទៅតែនៅក្មេងតែគិតគូបងស្រីបែបនេះចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅទូលុយមានយន់ស័ក្តិសិទ្ធឆេះកាស៊ីណូតែគ្មានឆេះលុយសូម្បីបន្តិចប៉ោយប៉ែតអគ្គិសនីឆាបឆេះកាស៊ីណូ Grand Diamond នៅច្រកអន្តរជាតិប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2022វានៅតែជាព្រឹត្តិការណ៍ដក់ជាប់អារម្មណ៍ហាជននៃរឿងសោតនាដកម្មនៃរឿងនឹកស្មានមិនដល់នេះបានឆក់យកជីវិតមនុស្សជាច្រើនអ្នកជាក់ស្ដែងកាលពីពេលថ្មីៗនេះអ្នកលេងបណ្ដាញសង្គមបានធ្វើការបង្ហោះចែករំលែកទៅនឹងរូបភាពជាច្រើនសន្លឹកទៅនឹងទូដែកដាក់លុយច្រើនកេះធំៗមានចំនួនដល់ទៅ7កេះត្រូវបានយកចេញពីកាស៊ីណូដែលភ្លើងបានឆេះកាលពីប្រមាណថ្ងៃមុនអ្វីដែលចាប់អារម្មណ៍នឹកស្មានមិនដល់នោះកេះមានការឆេះខ្មៅដោយសារតែភ្លើងតែបើនិយាយពីខាងក្នុងវិញលុយនៅតែល្អចាស់គ្មានឆេះអីសូម្បីតែបន្តិចដែលមិនគួរឲ្យជឿយ៉ាងណាមិញមានបុគ្គលមួយចំនួនបានលើកឡើងផងដែរថាទូលុយត្រូវបានគេចោះយន់ស័ក្តិសិទ្ធិការពារតែម្ដងហេតុដូច្នេះវាមិនសង្ស័យដែលថារក្សារបស់ខាងក្នុងនៅតែល្អបែបនេះបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីទូដែកបាននៅឯកាស៊ីណូប៉ោយប៉ែតបាទជាច្រើនទូដែកបាទឃើញថាឆេះតែទូដែកប៉ុន្តែលុយគឺនៅបាទល្អចេះបាទគួរឲ្យបាទអបអរសាទរដែលលុយអត់ឆេះណាបាទលុយច្រើនមែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតរំជួលចិត្តក្មេងប្រុសអាយុ7ឆ្នាំត្រូវរ៉ាប់រងមើលថែរបួសបងស្រីក្រោយឪពុកបោះបង់ចោលក្មេងស្រីឈ្មោះថាវូវៃជនជាតិចិនអាយុ11ឆ្នាំបានរងរបួសធ្ងន់ខណៈលេងជាមួយនឹងប្អូនប្រុសរំពេចនោះនាងបានធ្លាក់ពីលើគ្រែបុកក្បាលជាមួយនឹងកំរាលឥដ្ឋក្បាលរបស់នាងត្រូវរងរបួសយ៉ាងខ្លាំងរហូតដល់ប៉ះពាល់ដល់ខួរក្បាលវ៉ាន់ជីងជាប្អូនប្រុសទើបមានអាយុ7ឆ្នាំបានប្រាប់ថាបងស្រីខ្លួនមានការឈឺចាប់ព្រមទាំងមិនអាចធ្វើចលនាបន្ទាប់ពីជួបហេតុការណ៍ខាងលើដោយសារតែរងរបួសធ្ងន់កុមារីវ័យហុយត្រូវសម្រាប់ព្យាបាលនៅមន្ទីរពេទ្យព្រោះស្ថានភាពរបួសអាចស្ថិតនៅក្នុងភាពគ្រោះថ្នាក់ខ្លាំងនាងមានសភាពញាក់ញ័រហើយវាពិតជាមានការឈឺចាប់ពិបាកទ្រាំមែនទែនសម្រាប់ក្មេងស្រីក្រោយពេលឃើញបងស្រីមានសភាពដូចនេះកុមារាវ័យជិញជាប្អូនប្រុសបង្កើតក៏បានអោនមុខចុះក្រោមមុនពេលជូតទឹកភ្នែកឲ្យបងស្រីទៅមន្ទីរពេទ្យវ័យជិញបានខ្សឹបដាក់ត្រចៀកនាងថាពុកម៉ែមិនខ្វល់ពីពួកយើងទេតែប្អូននឹងមើលថែបងស្រីបងនឹងមិនអីទេណាប្រសិនបើបងបានធូរស្រាលបន្តិចខ្ញុំនឹងទិញស្ករគ្រាប់ឲ្យបងបន្ទាប់មកវ័យជិញបានថើបថ្ពាល់របស់បងស្រីទាំងទឹកមុខស្លេកស្លាំងថ្មីបើប្អូនប្រុសនៅតូចតែរូគេនៅតែប្រឹងយកបងស្រីដាក់លើរទេះរុញបងស្រីទៅមុខរកពេទ្យវាពិតជាគួរឲ្យអាណិតនិងរំភើបចិត្តណាស់មើលទៅក្មេងៗចេះមើលថែគ្នាព្រោះมันមានឪពុកម្ដាយនៅក្បែរទាំងវ័យក្មេងឪពុករបស់គេទាំងពីរនាក់សប្ដាហ៍ថ្ងៃកំពុងធ្វើការនៅភូមិខាងត្បូងប្រទេសចិនដោយមិនបានវិលត្រឡប់មកផ្ទះវិញអស់រយៈពេលជាច្រើនឆ្នាំមកហើយកុមារីទាំងពីរនាក់រស់នៅជាមួយសាច់ញាតិនិងទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែពីរដ្ឋចិនតិចតួចប៉ុណ្ណោះឯក្មេងៗក៏មិនមានលេខទូរស័ព្ទសម្រាប់តាក់ទងទៅកាន់ឪពុកម្ដាយពួកគេដែរ
ហើយរឿងរត់តែឈឺចាប់ជាងនេះទៀតម្ដាយរបស់គេទាំងពីរនាក់បានចាកចេញពីផ្ទះទុកពីអ្នកបងប្អូនរស់នៅខ្វះភាពកក់ក្ដៅចាប់តាំងពីរត់ចេញពីផ្ទះពួកគេពុំធ្លាប់ឮដំណឹងថាម្ដាយរស់នៅឯណានោះទេពួកគេមិនដូចនឹងបងប្អូនដទៃដែលតែងតែតោះតែងគ្នានោះទេពួកគេស្រឡាញ់ចេះមើលថែគ្នាល្អខ្លាំងណាស់វ័យជីងទើបតែមានអាយុ7ឆ្នាំប៉ុន្តែមើលទៅដូចជាមានសភាពចាស់ទុំព្រមទាំងយល់ដឹងច្រើនថែមគេតែងតែជួយលួងលោមនិងផ្ដល់កម្លាំងចិត្តដល់បងស្រីពេលនាងយំនឹកឃើញពុកម៉ែម្ដងម្ដងនៅពេលមានមនុស្សធំៗដែលមានបំណងគម្រាមកំហែងចង់ធ្វើបាបបងស្រីកុមារាវ័យជីងតែងតែចេញមុខការពារបងស្រីពីមនុស្សអាក្រក់ទាំងនោះរហូតទោះដឹងថាប្រើកម្លាំងបាយមិនឆ្នះគេក៏ដោយដើម្បីបងប្អូនមិនត្រឹមតែជាប្អូនប្រុសធម្មតានោះទេតែជាវីរៈបុរសការពារបងស្រីកុមារីវ័យហ៊ុយតែងឲ្យអាហារទៅប្អូនប្រុសហូបមុនរហូតមិនថាស្ករគ្រាប់ឬនំចំណីនោះទេដោយសារតែរឿងរ៉ាវទាំងនេះហើយបានជាពួកគេទាំងពីរអ្នកបងប្អូនមានចិត្តស្រឡាញ់គ្នាជ្រាលជ្រៅជាងអ្វីទាំងអស់ងាកមកនិយាយអំពីរបួសវិញលោកវេជ្ជបណ្ឌិតបានប្រាប់ថាវ័យហ៊ុយបានរងរបួសដាច់រហែកក្រលៀនខាងស្ដាំហើយត្រូវធ្វើការវះកាត់បន្ទាន់ហើយក្បាលរងរបួសស្រាលដោយមានការរំជួលចិត្តធ្វើឲ្យគេអាណិតគ្រប់គ្នាសប្បុរសជនជាច្រើនបានរៃអង្គាសថវិកាជួយដល់ពួកគេជាសំណាងល្អជីវិតរបស់ក្មេងស្រីហាក់មិនទាន់អស់នៅឡើយរុកថតវ័យជីងជាច្រើនសន្លឹកមើលថែបងស្រីនៅមន្ទីរពេទ្យទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងបានចែករំលែកពេញអ៊ីនធឺណិតព្រមទាំងមានអ្នកជួយឧបត្ថម្ភដល់ពួកគេយ៉ាងច្រើនអគុណសម្រាប់រូបថតដែលអាចឲ្យនាងមានទឹកប្រាក់គ្រប់គ្រាន់សម្រាប់ការព្យាបាលហើយរឿងរ៉ាវនៃក្តីស្រឡាញ់របស់បងប្អូនទាំងពីរនាក់បានក្លាយទៅជាគំរូដ៏ល្អសម្រាប់មនុស្សគ្រប់រូបពួកគេទាំងពីរនាក់ត្រូវរៀនរស់នៅដោយខ្លួនឯងក្រោយត្រូវឪពុកម្ដាយបោះបង់ចោលវាពិតជាឈឺចាប់ណាស់ទោះបីជាយ៉ាងណាក៏ដោយពួកគេទាំងពីរនាក់យកឈ្នះលើឧបសគ្គដោយសារតែភាពរឹងមាំរបស់ពួកគេគ្រប់គ្នាបានជូនពរដល់បងប្អូនទាំងពីរនាក់ឲ្យនៅតែស្រឡាញ់គ្នារហូតដល់ដង្ហើមចុងក្រោយបាទប្រិមិត្តនេះគឺតាក់ទងនឹងរូបថតដ៏រំជួលចិត្តដែលកុមារាវ័យជីងបានមើលថែបងស្រីរបស់ខ្លួនឈ្មោះថាវ័យហ៊ុយឃើញថានៅតូចនោះទេប៉ុន្តែមើលទៅបាទចាស់ទុំបាទដឹងខុសដឹងត្រូវគួរឲ្យស្ងើចសរសើរមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះជាទីមេត្រី